ជំរាបសួរបងប្អូនជំនុំភាសានេះគឺជាការផ្សាយបន្តអំពីការតាំងពិព័រណ៍30ថ្ងៃរបស់ស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាគឺជាការតាំងពិព័រណ៍អំពីអ៊ុនតាដែលខ្ញុំសូមធ្វើការផ្សាយផ្ទាល់ដោយធ្វើការអាននៅអត្ថន័យនិងខ្លឹមសារនៅក្នុងពិព័រណ៍ដែលមានជារូបថតហើយនឹងមានសម្ភារៈផ្សេងៗទៀតបងសិហាសវណ្ណភូមិសូមជម្រាបសួរហើយចំពោះអ្នកដែលអត់ទាន់បានមកទេការតាំងពិព័រណ៍នេះគឺធ្វើរយៈពេល1ខែគឺចាប់តាំងពីថ្ងៃ29ខែមេសាឆ្នាំ2022រហូតដល់ថ្ងៃ28ខែឧសភាឆ្នាំ2022ការបើកបង្ហាញនេះគឺធ្វើឡើងម៉ោង7ព្រឹករហូតដល់ម៉ោង9យប់ខ្ញុំសូមធ្វើការចាប់ផ្ដើមនៅការចែករំលែកជាមួយបងប្អូនដោយធ្វើការអាននៅអត្ថបទនេះគឺជារូបថតរបស់លោក John Sanderson នេះហើយនេះគឺជាទ័ពឥណ្ឌូនេស៊ីម្នាក់ហើយនឹងអត្ថបទគេនឹងបញ្ជាក់ថាតើក្នុងរូបភាពនេះលោក John Sanderson គឺជានរណាហើយនឹងទ័ពឥណ្ឌូនេស៊ីម្នាក់នេះក៏គាត់ជានរណានេះគឺអត្ថបទនៅខាងក្រោមមាននៅទីនេះឧត្តមសេនីយ៍ឯក John Sanderson ខាងឆ្វេងគឺមានន័យថារូបនេះអគ្គមេបញ្ជាការកងទ័ពរបស់អាជ្ញាធរអន្តរកាលអង្គការសហប្រជាជាតិនៅកម្ពុជាសូមកែណាបងប្អូនជនរួមភាសានៅទីនេះគឺមិនមែនអាជ្ញាធរអន្តរកាលទេគឺអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអញ្ចឹងម្ដងទៀតឧត្តមសេនីយ៍ឯក John Sanderson អគ្គមេបញ្ជាការកងទ័ពរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអ៊ុនតាឈរជាមួយទ័ពឥណ្ឌូនេស៊ីម្នាក់ដែលទ្រូងខាងឆ្វេងរបស់គាត់ពាក់ពាក្យថា TNIAD ឯទ្រូងខាងស្ដាំពាក្យឈ្មោះរបស់គាត់ថា Jet Thought ទ័ពឥណ្ឌូនេស៊ីម្នាក់នេះត្រូវបានដាក់ឲ្យមើលការខុសត្រូវសន្តិសុខក្នុងតំបន់ពិសេសភ្នំពេញសម្រាប់រយៈពេលនៃការបោះឆ្នោតចាប់ពីខែតុលាឆ្នាំ1992តទៅនេះគឺជាភាសាអង់គ្លេសបងសុកខនជំរាបសួរ Lieutenant General John Sanderson First Commander of the Military Contingent of the United Nations Transitional Authority in Cambodia, UNTA, stand with a member of the Indonesia Army contingent, whose left breast bear apart with the initial TNIAD. គឺពាក្យពេញថា Tentara National Indonesia Angkatan Darat while his right breast bear his name Jitjol. The Indonesian contingent was deployed in security capacity to the Phnom Penh Specialized Zone for the duration of the electoral period from October 1992 onward ហើយនេះគឺជាភាសាអង់គ្លេសថាគឺជារូបលោក John Sanderson អគ្គមេបញ្ជាការរបស់អ៊ុនតានៅក្នុងថ្ងៃនេះហើយនឹងខាងនេះនោះគឺជាទ័ពឥណ្ឌូនេស៊ីម្នាក់ដែលទ្រូងខាងឆ្វេងនេះបងប្អូនជនរួមភាសាគឺភាសានៅទីនេះចាំងបន្តិចគឺតាមពិតកន្លែងនេះគឺមានពាក្យថា TNIAD ហើយនឹងនៅខាងនេះក៏មានពាក្យស្លាកនឹងដែរថាចិត្តថតគឺជាឈ្មោះរបស់គាត់ហើយទ័ពឥណ្ឌូនេស៊ីម្នាក់នេះគឺគាត់ទទួលខុសត្រូវនៅក្នុងការការពារសន្តិសុខតំបន់ពិសេសរបស់ពិសេសភ្នំពេញណាហើយនេះគឺជាលោក John Sanderson
នេះគឺជារូបភាពទី1រូបភាពទី2បងប្អូនជនរួមភាសានេះគឺជារូបភាពទី2ដែលកណ្ដាលនេះគឺជាប្រពន្ធរបស់លោក John Sanderson គឺលោកស្រី Lorien ដែលខ្ញុំសូមធ្វើការអានអត្ថបទដើម្បីឲ្យបងប្អូនជនរួមភាសាអាចយល់នៅទីនេះតាមរូបមួយនេះបានអ្នកស្រី Lorien Sanderson នៅកណ្ដាលនិងសិស្សមួយក្រុមកំពុងឈរនៅពីមុខក្តារខៀនបង្ហាញពីក្តារចុចនៅខាងក្រៅមជ្ឈមណ្ឌលសរសេរអត្ថបទសារព័ត៌មានជាភាសាអង់គ្លេសមជ្ឈមណ្ឌលនេះត្រូវបានបង្កើតក្នុងខែឧសភាឆ្នាំ1993ដោយអ្នកសារព័ត៌មានអូស្ត្រាលីគឺ Sue Donney និង Barbara Fitzgerald ដែលជានាយកនៃកម្មវិធីប្រជាជនអូស្ត្រាលីដើម្បីសុខភាពការអប់រំនិងការអភិវឌ្ឍក្រៅប្រទេសនិងភ្នាក់ងារចលនាជំនួយសហជីពអូស្ត្រាលីដែលផ្ដោតសំខាន់លើការដោះស្រាយបញ្ហាជំនាញបច្ចេកទេសនិងវិជ្ជាជីវៈនៅក្នុងប្រទេសកំពុងអភិវឌ្ឍដែលបានរៀបចំឡើងដើម្បីជួយអ្នកសារព័ត៌មានកម្ពុជាមន្ត្រីរាជរដ្ឋាភិបាលនិងជនពិការក៏ទទួលបានការបណ្ដុះបណ្ដាលដោយឥតគិតថ្លៃលើជំនាញវាយអត្ថបទភាសាអង់គ្លេសនិងជំនាញសារព័ត៌មានមជ្ឈមណ្ឌលនេះបានទទួលការជ្រោមជ្រែងយ៉ាងធំមួយក្នុងឆ្នាំ1991និង92ពីការអំពាវនាវដែលបានចាប់ផ្ដើមនៅទីក្រុងកង់បេរ៉ាប្រទេសអូស្ត្រាលីសម្រាប់ម៉ាស៊ីនអង្គុយលេខនិងឧបករណ៍ពាក់ព័ន្ធជាលទ្ធផលគឺមានឧបករណ៍ជិត500ត្រូវបានបរិច្ចាគដោយភាគច្រើនត្រូវបានចែកចាយទូទាំងប្រទេសកម្ពុជារហូតដល់តែ FIDA អាចបណ្ដុះបណ្ដាលគ្រូបន្ថែម2នាក់និងអ្នកសម្របសម្រួលមួយរូបគឺអ្នកស្រី Lorien Sanderson ភរិយារបស់ឧត្តមសេនីយ៍ឯក John Sanderson អគ្គមេបញ្ជាការនៃកងទ័ពនៃអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិអ៊ុនតាក់ដែលជាអ្នកគ្រប់គ្រងមជ្ឈមណ្ឌលបងប្អូនជំនុំភាសាខ្ញុំសូមធ្វើការចែករំលែកនៅការតាំងពិព័រណ៍របស់ស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាដោយធ្វើការផ្សាយផ្ទាល់អំពីការតាំងពិព័រណ៍នេះផ្ទាល់តែម្ដងដែលខ្ញុំសូមធ្វើការបង្ហាញអត្ថបទបង្ហាញរូបថតនិងបង្ហាញនៅអត្ថបទឲ្យបងប្អូនបានស្ដាប់ដែរបានដឹងដែរចំពោះអ្នកដែលមិនអាចមកបានដូចជានៅក្រៅប្រទេសឬក៏អ្នកដែលមិនទាន់អាចមកបានទេអាចចូលរួមបណ្ដើបងសាញ់ឡាំផងដែរនេះគឺជាអត្ថបទនេះគឺជារូបកណ្ដាលនេះគឺលោកស្រី Lorien Sanderson ដែលគាត់គឺជាអ្នកចូលរួមបណ្ដុះបណ្ដាលនៅក្នុងការដែលឲ្យខ្មែរអាចរៀនជំនាញកុំព្យូទ័រឬក៏ជំនាញវាអត្ថបទសម្រាប់ចូលរួមនៅក្នុងការរៀបចំឲ្យមានការបោះឆ្នោតខ្ញុំអានផ្នែកភាសាខ្មែររួចហើយឥឡូវខ្ញុំសូមបង្ហាញដោយអានផ្នែកភាសាអង់គ្លេសបងចន្ទថាសង Pushing in front of the keyboard chart outside the journalist English typing center located in Phnom Penh are Lorien Sanderson and a group of students. A center was established in May 1992 by Australian journalists Sue Donney and Barbara Fitzgerald, the director of Australian People for Health Education and Development abroad. Al-Frida. The Australian Trade Union movement an agency which focus on enhancing technical and vocational skill in developing country designed to assist Cambodian journalists, government workers, and disabled with free training in English typing and journalist skill. The center received a major boost in 1991 and 1992 from appeal launched in Canberra, Australia for Thai writer and association equipment, resulting in almost 500
piece of equipment being donated, many of which were then distributed throughout the rest of Cambodia until FIDA was able to train two traditional teacher and a conditioner, Lorian Sanderson via Lieutenant General John Sanderson, the first commander of the military contingent of the United Nations Transitional Authority in Cambodia, UNTA, managed the center. នេះគឺជាភាសាខ្មែរហើយភាសាអង់គ្លេសមិញទាំងពីរណាសុនិតសូមជម្រាបសួរបងឡាគីភាក្ដីសូមជម្រាបសួរបងដែមនិងបងសេះខ្មៅហៅជាងបងជាងដេបន្ទាយលង្វែកនេះគឺជារូបភាពនៃការតាំងពិព័រណ៍បងសុកនេះអញ្ចឹងអត្ថបទមួយទៀតដែលខ្ញុំសូមបង្ហាញជូនបងប្អូនជនរួមភាសានេះគឺជាលោកស្រី Lorian Sanderson ដែលនេះរូបភាពមិនផ្លូវការរបស់លោកស្រី Lorian Sanderson ត្រូវជាប្រពន្ធរបស់លោកឧត្តមសេនីយ៍ឯក John Sanderson អគ្គមេបញ្ជាការកងទ័ពរបស់អ៊ុនតាក៏បានចូលរួមការងារជាមួយស្វាមីរបស់គាត់ក្នុងប្រទេសកម្ពុជាដែរអ្នកស្រី Lorian Sanderson បានក្លាយទៅជាអ្នកចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចការជំនួយនិងការងារមនុស្សធម៌ការគ្រប់គ្រងមជ្ឈមណ្ឌលសរសេរអត្ថបទសារព័ត៌មានភាសាអង់គ្លេសសម្រាប់កម្មវិធីប្រជាជនអូស្ត្រាលីដើម្បីសុខភាពការអប់រំនិងការអភិវឌ្ឍក្រៅប្រទេស AFIDA រហូតដល់ AFIDA អាចតែងតាំងអ្នកគ្រប់គ្រងជាជនជាតិខ្មែរបានឧត្តមសេនីយ៍ឯក John Sanderson ចាត់ទុកវត្តមានរបស់ភរិយារបស់គាត់ថាជាការសំខាន់នៅពេលដែលគាត់ជាអគ្គមេបញ្ជាការកងកម្លាំងគាត់ត្រូវប្រឈមមុខនឹងការសម្រេចចិត្តដ៏ប្លែកនិងពិបាកក្នុងអត្ថបទភាសាអង់គ្លេសថា An informal portrait of Lorian Sanderson via Lieutenant General John Sanderson, the fourth commander of the military contingent of the United Nations Transitional Authority in Cambodia, UNTA. Having joined her husband in Cambodia, Lorian Sanderson became actively involved in AIDS and humanitarian work, managing the journalist English Helping Center for Australian People for Health, Education and Development Abroad, AFIDA, until AFIDA could install a Cambodian manager. John Sanderson credited his vibration as critical when a force commander he was faced with unique and different decision ណែនេះគឺជាលោកស្រីនេះគឺជារូបភាពបន្តទៀតបងប្អូនជនរួមភាសាគឺជារូបភាពជនពិការដែលនៅលើរទេះរុញមួយនៅលើផ្លូវហើយនឹងមានឡានទូចធំនៅក្បែរនេះដែលនៅក្នុងអត្ថបទសរសេរថាជនពិការម្នាក់បានធ្វើដំណើរដោយរទេះរុញឈើមួយឆ្លងកាត់ផ្លូវលំដែលពោពេញដោយដីហុយបង្កដោយឡានតូចឡានធំជាច្រើននៅតាមដងផ្លូវពីមូលដ្ឋានអ៊ុនតាក្នុងខេត្តបាត់ដំបងទៅខេត្តប៉ៃលិនដែលនៅក្រោមការគ្រប់គ្រងខុសច្បាប់របស់ខ្មែរក្រហមគ្រាប់មីនបានបំផ្លាញជើងរបស់គាត់និងអាចបំផ្លាញការរស់នៅរបស់គាត់ផងដែរគ្រាប់មីនត្រូវបានប្រើប្រាស់យ៉ាងច្រើនក្នុងកំឡុងទសវត្សរ៍1990ដែលមានប្រជាជនប្រមាណ300នាក់បានស្លាប់និងពិការជារៀងរាល់ខែប៉ុន្តែក៏មានក្រុមអង្គភាពស៊ីម៉ាខិតខំប្រឹងប្រែងធ្វើកម្មវិធីសម្អាតមីនផងដែរបងខុំសុខេតជំរាបសួរបងផនសុខាភាសាអង់គ្លេសថា On the road from the United Nations Transitional Authority in Cambodia UNTA based at Bat Dambong to the unofficial Khmer Rouge capital of Thailand and beauty in a crowd-ridden frame wheelchair make his way through the dust down up by passing truck and car. Landmine which have deployed
destroy his main leg and property his livelihood have been used as a rate and with such indiscretion that during the 1990 over 300 Cambodians were killed or maimed and maimed every month. Despite attempt by the Cambodian Mine Action Center (CMA) to maintain a clearance program. នេះគឺនិយាយអំពីរឿងក្របមីនបាយក្របមិនទាន់ផ្ទុះដែលបងប្អូនជួយអាននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងឃើញអំពីឧបសម្ព័ន្ធទី2គឺជាឧបសម្ព័ន្ធនិយម2រឿងក្របបាយក្របមីនក្របផ្សេងក្របមិនទាន់ផ្ទុះហើយនេះគឺជារូបថតមួយទៀតហើយនេះគឺជាអត្ថបទនេះគឺជារូបភាពរបស់លោកវរៈសេនីយ៍ឯក Rochelle Stewart ជាមួយនឹងភរិយារបស់គាត់គឺលោកស្រី Debby Stewart ឈរនៅមុខផ្សារថ្មីនៅទីក្រុងភ្នំពេញស្វាមីភរិយាមួយគូនេះបានរៀបអាពាហ៍ពិពាហ៍នៅប្រទេសកម្ពុជាដែលជាការស្នើសុំរបស់សម្ដេចនរោត្តមសីហនុទ្រង់ក៏បាននិពន្ធចម្រៀងមួយបទជូនលោកស្រី Debby Stewart ផងដែរហើយពិធីមង្គលការប្រារព្ធឡើងនៅព្រះបរមរាជវាំងភ្នំពេញវាគឺជាពេលដំបូងដែលមហាកិត្តិយសត្រូវរៀបចំឡើងជូនដល់ជនបរទេសឈ្មោះរបស់លោកគឺវរៈសេនីយ៍ឯក Stewart ក៏បានបកប្រែជាភាសាខ្មែរនៅលើហោប៉ៅអាវខាងឆ្វេងរបស់គាត់ទៀតផងលោកវរៈសេនីយ៍ឯក Stewart ក៏ទទួលបានរង្វាន់សម្រាប់ការចូលរួមចំណែកក្នុងការរៀបចំផែនការឲ្យប្រទេសអូស្ត្រាលីចូលរួមក្នុងកិច្ចសហប្រតិបត្តិការអង្គការសហប្រជាជាតិនៅកម្ពុជានេះបងប្អូនជំនុំវិសារូបដោយសារតែផ្លាតបន្តិចអញ្ចឹងมันអាចឃើញអក្សរតែខ្ញុំសូមបញ្ជាក់ថានេះត្រង់នេះគឺជាអក្សរឈ្មោះរបស់លោកគឺ Stewart ណា An informal portrait of Lieutenant Colonel Rochelle Stewart and his wife Debby Stewart standing in front of the Central Market in Phnom Penh. The couple were married in Cambodia and at the insistence of Prince Norodom Sihanouk, who composed and dedicated a song to Debby Stewart. The reception was held in a royal palace in Phnom Penh, the first time that such an honor had been accorded to a foreigner called Stewart, name irreproachable used in the Khmer language about his leopard kid. Co-Stewart were awarded the Conspicuous Service Cross for his contribution to the planning for Australian participation in UN cooperation in Cambodia. បងពៅមីងឡុងបងពៅឈុំសូមជម្រាបសួរបងវ៉ាន់សូមជម្រាបសួរអញ្ចឹងនេះគឺជារូបលោកStewart ហើយនឹងមួយទៀតនេះគឺជារូបថតមួយទៀតហើយនឹងអត្ថបទគឺនេះនៅទីនេះដែលគេបញ្ជាក់ណាមន្ត្រីរៀបចំការបោះឆ្នោតមួយចំនួននៅមណ្ឌលបោះឆ្នោតជនបទមួយបានអនុវត្តសមអំពីនីតិវិធីដើម្បីបោះឆ្នោតជាតិនឹងធ្វើឡើងនាពេលខាងមុខដែលរៀបចំដោយអូនតាបុរសម្នាក់ដែលឈរនៅខាងឆ្វេងគឺជាមន្ត្រីរៀបចំការបោះឆ្នោតដែលកំពុងហាត់សមក្នុងការបោះឆ្នោតដែលស្នាមមេដាយរបស់គាត់កំពុងនៅក្នុងដំណើរការនេះគឺជារូបភាពដែលបង្ហាញអំពីការហាត់សមក្នុងការបោះឆ្នោតដែលក្នុងនេះគឺបងប្អូនជនវិសាគឺមានការធ្វើហាត់សាកល្បងពីការបោះឆ្នោតពីការជ្រលក់ដៃជាដើមហើយផ្នែកភាសាអង់គ្លេសខ្ញុំសូមអានជូនបន្តិចថា Electoral official at a rural polling station rehearse procedure for voting in the forthcoming Cambodian nation election, which were sponsored by the United Nations Transitional Authority in Cambodia (UNTA). The man standing
at left of an official who is playing the part of the voter in the rehearsal. His fingerprint is being taken as part of the process of registering him as a voter. ហើយឯរូបនេះម្ដងបងប្អូនជនរួមភាសានេះខ្ញុំបានបញ្ជាក់ដោយការបង្ហាញនៅក្នុងអត្ថបទនេះប៉ុណ្នេះហើយដែរអញ្ចឹងខ្ញុំសូមធ្វើការបន្តបញ្ជាក់នេះគឺជារូបភាពមួយទៀតបងអបាសិកាផាត់ផារីបងសរិទ្ធផាតដែលនេះរូបភាពមួយនេះគឺជាអត្ថបទនៅទីនេះអត្ថបទថានៅតាមដងផ្លូវលោកពលលបាលតូ Francine Rabai នៃ Hendyberg រដ្ឋ Victory កំពុងនិយាយជាមួយមន្ត្រីធានារ៉ាប់រងគឺអ្នកស្រី Barry James នៃ Swiss រដ្ឋ Queensland ដែលពួកគេទាំងពីរគឺជាក្រុមប៉ូលីសពិសេសសម្រាប់ប្រទេសអូស្ត្រាលីដែលកំពុងធ្វើការជាមួយអ៊ុនតា On the street Corporal Francis Risby of Hendyberg talking to warrant officer to Barry James of Swiss all both of the Royal Australian Corps of Military Police serving with a United Nations Transitional Authority in Cambodia អូនតាឯរូបភាពមួយនេះបងប្អូនជនរួមភាសានេះរូបភាពមួយនេះគឺដាក់ថា leading aircraft woman Michael Stevens of the Royal Australian Air Force is photographed on patrol a part of the United Nations Transitional Authority in Cambodia UNTA at the temple complex of Angkor Wat. Appropriately 1,215 Australians serve in UNTA and it forerunner the United Nations Advanced Mission in Cambodia UNTA នេះគឺជាអត្ថបទពេញដែលខ្ញុំសូមអានជូននិងបញ្ជាក់នៅរូបភាពមកវិញណាបងហួតសងនារីបើកយន្តហោះឈានមុខ LACW គឺអ្នកស្រី Michaela Mitch Steven AAF ជាស្ត្រីម្នាក់ដែលកំពុងបម្រើការងារជាមួយអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិបងប្អូនជំនួសភាសាដោយសារតែទីនេះគឺសរសេរខុសអញ្ចឹងខ្ញុំសូមពេលដែលឃើញពាក្យនេះខ្ញុំសូមអានតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែម្ដងថាអាជ្ញាធរបណ្ដោះអាសន្នមិនមែនអាជ្ញាធរអន្តរការទេគឺអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអូនតាកំពុងល្បាតនៅបរិវេណប្រាសាទអង្គរវត្តដែលត្រូវបានអមដំណើរដោយកុមារកម្ពុជាមួយចំនួន La Steven បានស្លៀកឈុតកងការពារ disruptive pattern combined uniform DCPU ហើយកំពុងកាន់កាំភ្លើង Star AUG ទំហំ 5.56 mm Leading aircraftwoman Michael Steven a woman serving with the United Nations Transitional Authority in Cambodia UNTA on patrol at a temple complex of Angkor Wat accompanied by some inquisitive Cambodian children. ACW Steven is dressed in disruptive pattern combined uniform and carrying a 5.56 mm caliber Star AUG Redfield original negative house in AW Archive Store ណែបងប្អូនជំនុំភាសានេះគឺជារូបភាពនារីកង
Neri bao yun ha chiên mục nè cứ nâu prasad Angkor Wat hay nè cứ chia sầm lệ bằng pẹ rồi bao con lộc pu từ sập hát bằng slang ôn mùi chỉ vật hay khiêm sâu mình to chia mùi bằng ôn chôn rôm phê xá bàn tay tiết đấy nè cứ chia rúp hiệp mùi tiết đại nông rúp hiệp mùi nè cứ chia rúp hiệp rồi bao neri bao yun ha chiên mục curly Kendall ជាស្ត្រីម្នាក់ក្នុងចំណោមស្ត្រី20នាក់ផ្សេងទៀតដែលបម្រើការឲ្យអង្គភាពទំនាក់ទំនងកងកម្លាំងអូស្ត្រាលីនៅអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាឈរនៅពីមុខអង្គតែនទំនាក់ទំនងដែលប្រើប្រាស់នៅអង្គភាពខេត្តសៀមរាបតំបន់ទីរួមក្រុងសៀមរាបខ្មែរក្រហមនៅតែមានឥទ្ធិពលខ្លាំងហើយនៅថ្ងៃទី3ឧសភាឆ្នាំ1993ខ្មែរក្រហមបានកាន់កាប់អាកាសយានដ្ឋានបណ្ដោះអាសន្នអាគារអ៊ុនតានិងលំនៅឋានតាមតំបន់ហើយព្យាយាមការពារក្រុងក្នុងគោលបំណងហាមឃាត់ប្រជាជនមិនឲ្យចុះឈ្មោះបោះឆ្នោត An informal portrait of leading aircraft woman Killer Kennedy, one of the 20 AAF personnel serving with Australian Force Communication Unit FCU contingents of the United Nations Transitional Authority in Cambodia UNTA, standing in front of the communication youth at Siem Reap unit. Siem Reap, the regional capital of Siem Reap province, was well within the Khmer Rouge sphere of influence, and on 3rd May 1993, the Khmer Rouge temporarily captured an airport, looted UNTA building and local welding and sealed the town in an attempt to prevent Cambodian registering for voting នេះបងប្អូនជំនុំវិសាគាត់គឺជានារីបើកយន្តហោះឈានមុខណាគឺគាត់គឺជានារីបើកយន្តហោះឈានមុខដែលជាស្ត្រីម្នាក់ក្នុងចំណោមស្ត្រី20នាក់ផ្សេងទៀតដែលដែលបម្រើកិច្ចការងារនៅក្នុងអង្គភាពទំនាក់ទំនងកងកម្លាំងអូស្ត្រាលីពួកគេមានអង្គភាពរបស់គេអង្គភាពគេហ្នឹងគឺគេហៅថា FCU គឺអង្គភាពទំនាក់ទំនងកងកម្លាំងអូស្ត្រាលីហើយហ្នឹងគាត់គឺកំពុងតែឈរនៅមុខអង្គតែនទំនាក់ទំនងប្រើប្រាស់នៅក្នុងអង្គភាពខេត្តសៀមរាបតែមានន័យថានេះគឺជាអង្គតែនទំនាក់ទំនងនៅក្នុងខេត្តសៀមរាបមួយទៀតបងប្អូនជនរួមភាសានេះគឺជារូបភាពមួយទៀតបងរដ្ឋាស្មាយសូមជម្រាបសួរហើយនឹងបងសាវសុភ័ក្របងដាខិនប៊ូរីសសេងសូមជម្រាបសួរផងដែរហើយនឹងបងនាគចិន្តាម៉ូនីបងពៅឈុំសូមជម្រាបសួរហើយនឹងបងឡុងសុខុមណាជម្រាបសួរសូមជម្រាបសួរឥឡូវខ្ញុំសូមបន្តទៀតនេះគឺជាការផ្សាយផ្ទាល់អំពីស្ថិតភាពនៅក្នុងការតាំងពិព័រណ៍បងប្អូនជំនុំភាសាគឺជាការតាំងពិព័រណ៍របស់ស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាដែលការតាំងពិព័រណ៍នេះគឺគេធ្វើនៅសន្តាគារ Raffles Royal ក្រុងភ្នំពេញដែលមានការបើកបង្ហាញចាប់ពីម៉ោង2រហូតដល់ម៉ោងម៉ោង7ព្រឹកមិនមែនម៉ោង2ទេគឺបើកបង្ហាញនៅម៉ោង7ព្រឹករហូតដល់ម៉ោង9យប់គឺគេបើកបង្ហាញតាំងពីថ្ងៃ29ខែមេសាឆ្នាំ2022រហូតដល់ថ្ងៃ28ខែឧសភាឆ្នាំ2022លោកអ៊ំសឿនហើយបងប្អូនអាចអញ្ជើញមកចូលរួមបាននៅក្នុងការតាំងពិព័រណ៍នេះហើយចំពោះការស្នាក់នៅចំពោះការហូបចុកចំពោះការធ្វើដំណើរផ្សេងពួកយើងនៅក្រុងភ្នំពេញនេះអាចចូលរួមសម្របសម្រួលជាមួយនឹងបងប្អូនជនរួមភាសាបានឥឡូវខ្ញុំសូមឲ្យបងប្អូនមើលរូបភាពនេះមួយហើយបងប្អូនបានអានអត្ថបទវិញម្ដង Sisupon Express គឺជារថភ្លើងដែលផ្ទុកទៅដោយគ្រួសារជនភៀសខ្លួន
បាននាំអ្នកទាំងនោះទៅកាន់ជាយទីក្រុងភ្នំពេញដែលប្រើរយៈពេល13ម៉ោងអ្នកដំណើរគ្រប់គ្នាបានលើកដៃរានិងអើតាមបង្អួចឯអ្នកខ្លះទៀតត្រៀមខ្លួនចុះពីលើដំបូលរថភ្លើងគ្រួសារទាំង331ដែលនៅលើរថភ្លើងបានជួបជុំសមាជិកឡើងវិញព្រមទាំងបុគ្គលិកអង្គការកាកបាទក្រហមភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិ CARE ដែលបានរៀបចំការធ្វើដំណើរទៅកាន់មណ្ឌលបដិសណ្ឋារកិច្ចអង្គការសហប្រជាជាតិនៅទីក្រុងភ្នំពេញក្រុមរៀបចំមាតុភូមិនិវត្តន៍របស់អ៊ុនតាមានតួនាទីក្នុងការនាំប្រជាជនត្រឡប់មកវិញនិងរៀបចំទីជម្រកសម្រាប់ជនភៀសខ្លួនកម្ពុជាចំនួន370,000 នាក់ដែលភៀសខ្លួនទៅនៅជំរំជាយដែនថៃចាប់ពីខែមេសាឆ្នាំ1992ដល់ខែមីនា1993ហើយមានតែម្នាក់ប៉ុណ្ណោះស្លាប់ក្នុងការរៀบចំនេះThe Sisupon Express, a train full of returning refugee facility to a half or outskirts of Phnom Penh at the end of 13-hour journey. Passengers well and lit out of window was other prepared to climb down from their position on the roof of the train. The 331 families on the train were made by family members and Red Cross, United Nations High Commissioner for Refugee and Care International staff who organized transport to the UN Reception Center at Phnom Penh. The repatriation component of the United Nations Transitional Authority in Cambodia, UNTA, were responsible for the resetting of 370,000 Cambodian refugees located in Thai border camp from April 1992 until March 1993 with only one facility recorded ចា៎នេះគឺជាយោភាពដែលនៅក្នុងរថភ្លើងគឺជាការដឹកជនភៀសខ្លួនឲ្យមកមណ្ឌលនៅទីក្រុងភ្នំពេញដែលការដឹកជនភៀសខ្លួននេះបងប្អូនចំនួនភាសាគឺមានប្រមាណជា331គ្រួសារ331គ្រួសារនៅលើរទេះភ្លើងនេះដែលរៀបចំឡើងដោយអង្គការកាកបាទក្រហមរៀបចំដោយឧត្តមរៀបចំដោយអង្គការសហជីវជាតិទទួលបន្ទុកជនភៀសខ្លួនរៀបចំដោយអង្គការអន្តរជាតិ CARE ផងដែរហើយការរៀបចំនេះគឺក្នុងដំណើរការនេះគឺមានស្លាប់ម្នាក់បានស្លាប់នៅក្នុងការរៀបចំមួយនេះអញ្ចឹងសូមបញ្ជាក់បន្តទៀតនៅមានប្រមាណ3ផ្ទាំងទៀតដែលខ្ញុំសូមធ្វើការបង្ហាញជូនបងប្អូនជនរួមភាសានេះគឺជារូបភាពមួយទៀតដែលមានភាសាអង់គ្លេសថា P4 Cambodia នេះគឺជារូបភាពរបស់លោកវរៈសេនីយ៍ឯកដាមីនហាលីឈោនៅមុខផែនទីសង្ខេបរបស់ក្រមការងារតបចម្រុះបងប្អូនចំនួនភាសាតាមពិតនៅក្នុងពាក្យនេះក្នុងកិច្ចព្រមព្រៀងមិនមែនបកថាក្រមការងារតបចម្រុះទេគឺគេបកថាក្រមការងារយោធាចម្រុះបងអាតិចក្រមការងារយោធាចម្រុះនេះបងប្អូនចំនួនភាសាអាចធ្វើការអានបាននៅក្នុងឧបសម្ព័ន្ធទី2មាត្រា2គឺបងប្អូនមើលមាត្រា2នឹងឃើញក្រមទំនាក់ទំនងនៃការងារយោធាចម្រុះដែលមានពាក្យស្លោកថាសន្តិភាពសម្រាប់ប្រទេសកម្ពុជាហើយនឹងបង្ហាញទីតាំងតបរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិអ៊ុនតា
ក្រុមការងារយោធាចម្រុះខ្ញុំសូមអានក្រុមការងារយោធាចម្រុះឲ្យពួកខ្ញុំអានតាមកិច្ចព្រមព្រៀងក្រុមការងារយោធាចម្រុះត្រូវបានបង្កើតឡើងដោយបេសកកម្មពិសេសអង្គការសហប្រជាជាតិនៅកម្ពុជាគឺ UNAMIC ក្នុងគោលបំណងដើម្បីផ្ដល់វេទិកាចរចាកម្រិតខ្ពស់មួយដល់ក្រុមប្រដាប់អាវុធទាំង4ភាគីនិងតំណាងទ័ពរបស់អង្គការសហប្រជាជាតិហើយជួបប្រជុំដំបូងនៅថ្ងៃទី28ខែធ្នូឆ្នាំ1991វាក៏នៅតែបន្តដំណើរការនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាលោករសេនីយ៍ឯក Damin Hali គឺជាអ្នកចរចាផ្នែកយោធាដែលមានបទពិសោធន៍ខ្ពស់និងជាមន្ត្រីទំនាក់ទំនងរបស់ក្រុមការងារយោធាចម្រុះហើយក៏ជាអ្នកតំណាងឲ្យប្រទេសអូស្ត្រាលីតែម្នាក់គាត់បានទទួលរង្វាន់កិត្តិយស Conspicuous Service Cross សម្រាប់ការងាររបស់គាត់នៅប្រទេសកម្ពុជាព្រះជគុណថាសារ៉ាត់បងកឹមលីថាច់សូមជម្រាបបងវិសាល KL សូមបញ្ជាក់ថាអញ្ចេះបងប្អូនជនរួមភាសានេះ MMWC គឺមានន័យថា Military Working Group ខ្មែរថាក្រុមការងារយោធាចម្រុះដែលបងប្អូនអាចអានអំពីក្រុមការងារយោធាចម្រុះហ្នឹងនៅក្នុងឧបសម្ព័ន្ធទី2នៅក្នុងមាត្រាទី2នៃឧបសម្ព័ន្ធទី2នេះគឺការដកកងកម្លាំងយោធាជំនួយយោធាសម្ភារៈយោធាទាំងអស់បងវណ្ណៈនេះគឺជារូបភាពនៅក្នុងការតាំងពីពណ៌30ឆ្នាំរបស់អ៊ុនតាដែលរៀបចំឡើងដោយស្ថានទូតអូស្ត្រាលីមួយទៀតនេះគឺទាហានអូស្ត្រាលីម្នាក់ដែលបម្រើការឲ្យអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិអ៊ុនតាបានឈប់ដើម្បីសំណេះសំណាលជាមួយក្មេងកម្ពុជាពីររូបខណៈដែលកំពុងដើរល្បាតតាមដងផ្លូវនៅទីក្រុងធំមួយទាហានម្នាក់នោះពាក់អាវក្រោះការពារពីលើឯកសណ្ឋានដើរព្រៃពណ៌បៃតងរបស់គាត់នេះបងប្អូនជនរួមភាសាគឺជាអាវក្រោះដែលគាត់បានពាក់ទៅលើឯកសណ្ឋានមួយទៀតរបស់គាត់ផងដែរណាអញ្ចឹងវាគឺជាកុមារខ្មែរដែលគាត់បានជួបនិយាយសំណេះសំណាលមួយទៀតដែលខ្ញុំសូមធ្វើការបង្ហាញនេះគឺជារូបមួយទៀតនេះគឺជារូបមួយទៀតដោយសារតែវាផ្លាតបន្តិចណាអញ្ចឹងខ្ញុំសូមធ្វើការអានអត្ថបទជូនHenry Smith គឺជាអ្នកថតរូបជនជាតិអូស្ត្រាលីបានអង្គុយថតរូបនៅកៅអីក្រោយក្នុងឡានរបស់កងកម្លាំងអង្គភាពទំនាក់ទំនងអូស្ត្រាលីដែលឡានកំពុងចេញដំណើរទៅកាន់សហព័ន្ធប៉ូលីសអូស្ត្រាលីដែលមានមូលដ្ឋាននៅស្រុកថ្មពួកខេត្តបន្ទាយមានជ័យត្រូវបានស្គាល់ថាជាតំបន់រំដោះផងដែរតំបន់រំដោះនេះពីមុនគឺនៅក្រោមការគ្រប់គ្រងរបស់ខ្មែរក្រហមជាលទ្ធផលបន្ទាប់ពីការចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស1991ក៏បាននៅក្រោមការគ្រប់គ្រងរបស់ក្រុមប្រដាប់អាវុធខ្មែរទាំង4វិញរួមបញ្ចូលទាំងខ្មែរក្រហមផងដែរនេះទាហានអូស្ត្រាលីម្នាក់ដែលអង្គុយទល់មុខ Smith មិនត្រូវបានស្គាល់អត្តសញ្ញាណឡើយAustralian photographer Hout Smith posed for a quick shot after sit in the back of the Australian Force Communication Unit FCU appropriating the Australian Federal Police base in Thmapur in Banteay Min Chai province also known as the Liberated Zone previously under total Khmer Rule control come under the shared command of the four Cambodian political factions include the Khmer Rule as a result of the Paris Peace Accord on 23rd October 1991 and identify Australian Corporal Thai Operation Smith បងលឹមសេងសូមជម្រាបសួរនេះគឺជារូបមួយទៀតបងប្អូនជនរួមភាសាហើយនេះអ្នកសារព័ត៌មានអូស្ត្រាលីគឺលោកស្រី Mary Perry កំពុងសម្ភាសន៍លោកប្រធានក្រុម WIS ដែលជាសមាជិក
អង្គភាពបណ្ដុះបណ្ដាលការបោះសម្អាតមីននៅវេសាឡង់ម្នាក់ MCTU អំពីសកម្មភាពរបស់អង្គការដែលធ្វើការនៅក្រៅខេត្តបាត់ដំបងហើយដែលសមាជិក3នាក់ផ្សេងទៀតកំពុងឈរមើលនាយទាហានដែលឈរទាំងសងខាងលោកស្រី Peria និងលោកស្រីនឹងលោកប្រធានក្រុម Wish ខាងឆ្វេងទៅស្ដាំគឺមានទាហានអង់គ្លេសដែលមិនស្គាល់អត្តសញ្ញាណម្នាក់ពលបាលតូជនជាតិនៅវេសាឡង់ម្នាក់ដែលមិនស្គាល់អត្តសញ្ញាណនិងពលបាលតូ Walker ជនជាតិនៅវេសាឡង់ទាហានទាំងអស់នោះបានពាក់ស្លាកសញ្ញាពណ៌ខៀវនៅលើហៅប៉ៅអាវខាងឆ្វេងដែលមានន័យថាអង្គភាពបណ្ដុះបណ្ដាលការបោះសម្អាតមីនអ៊ុនតាក់ចំណែកឯមន្ត្រីនៅវេសាឡង់2នាក់ទៀតបានពាក់ស្លាកសញ្ញាឈ្មោះជាភាសាអង់គ្លេសនិងភាសាខ្មែរនៅខាងលើហៅប៉ៅអាវខាងស្ដាំរបស់ពួកគេអង្គភាពបណ្ដុះបណ្ដាលការបោះសម្អាតមីនមានមន្ត្រីចំនួន183នាក់ហើយបានបណ្ដុះបណ្ដាលប្រជាជនកម្ពុជាចំនួន2300នាក់នៅចំការមីនដែលបានកំណត់ដាក់ស្លាកសញ្ញានិងកន្លែងបំផ្លាញមីនមុនពេលប្រគល់ដំណើរការទាំងស្រុងទៅមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលយើងហៅថាស៊ីម៉ាក់ហ្នឹងណា Australian journalist Maria Peria interviewed Capital Cape Wish a New Zealand member of their mine clearance training unit about the activity of the unit which was located just outside Battambang as 3 other members of the unit look on. Personnel either side of the period and risk are less so right and identify priest soldier your unidentified New Zealand corporal worker New Zealand all are wearing a blue part on their left wrist pocket bearing the word mine clearance training unit UNTAC while the 3 New Zealand officials are wearing two names each one in English and one in Khmer about their right breast pocket. The MCTU comprise 183 of officers and men who train some 2,300 Cambodians is located making and destroy minefield before heading a cooperation over to the Cambodian Mine Action Center SIMA បងកំសៀងសូមជម្រាបសួរខ្ញុំសូមត្រូវការបញ្ជាក់ការផ្សាយប៉ុណ្ណឹងសិនចោះជម្រាបសួរប៉ុណ្ណឹងសិនចោះបងប្អូនជំនួយភាសាអាចមកចូលរួមទស្សនាបាននៅសិនថាគេរ៉ាហ្វលលើរយ៉ាល់ដែលបងប្អូនអាចមកបាននៅទីក្រុងភ្នំពេញសូមបញ្ចប់ការផ្សាយប៉ុណ្ណឹងសិនជួបគ្នាចំពោះការផ្សាយនៅពេលល្ងាចហើយការផ្សាយនៅពេលល្ងាច5កន្លះ7កន្លះនឹងមានការផ្សាយពីប្រធានបទដែរខ្ញុំសូមដល់ហ្វានកូលីសូមជម្រាបលាបងប្អូនណាដែលមកចូលរួមនៅក្នុងការតាំងពិព័រណ៍នេះអាចទំនាក់ទំនងមកបានពីការស្នាក់នៅការហូបចុកនិងការធ្វើដំណើរជាដើមអរគុណ